តីកម្មមកចំពោះរូបខ្ញុំហើយចូលមកគ្នាខាងបណ្ដាដើម្បីមើលថែរកតាមនឹងចង់ធួតត្រង់នេះនៅថ្ងៃនេះមានក្តីរីករាយសប្បាយចិត្តណាស់ពីព្រោះថាប្រពន្ធជាម្ចាស់ព្រះអង្គបានទ្រង់អនុញ្ញាតឲ្យចាំក្តីខ្ញុំ
ត់គេត្រូវធ្វើដំណើរមកទីកន្លែងនេះអូអូទីដើរចុះខ្ញុំទៅរៀនខ្លួនដល់ទីកន្លែងនេះមកតើមានយ៉ាងណាទៅទៀតអ្នកប្រុសនោះប្រហែលទៅជាខ្លាយទៅចំណៃ
របស់ឯងហើយអ្នកណានោះខ្ញុំអស់ទុកទៅខ្ញុំចាក់ចែងអស់ក្រោបទៅទៅទៅហើយខ្ញុំចូលទៅខ្វាយបង្គំបងប្រុសអស់ល្អហើយតាត្រូវខ្លាំងទៅអូអូបងមើលមិនឃើញខ្ញុំទេបាទខ្ញុំជាមនុស្សវិការតាអូមិនមានវិការមានមកពីកំណើតទេខ្ញុំសូមក្រែងប្រាប់ថាតាំងពីដើមឡើយខ្ញុំពុជពងព្រះមហាក្សត្រអូពុជពងលោកព្រះមហាក្សត្រផងតែមានរឿងយ៉ាងម៉េចទៅបងនិយាយប្រាប់ខ្ញុំមកពេលលោកឯងតាមជាម្ចាស់មីរបស់ខ្ញុំមានជាអូនមួយយកមកថ្វាយដល់ព្រះបិតារបស់ខ្ញុំអោយព្រះបិតាខ្ញុំធ្វើអគ្គមហេសីហេតុនោះហើយជាសក្តីញញុំថាខ្ញុំទៅសវៈអោប្រមេកថារបស់ខ្ញុំហើយតាមប្រាប់ទៅវិញការពុតមកវិញខ្ញុំមិនមែនទេតាខ្ញុំគ្មានចិត្តចេតនាទេប្រមេកថាខ្ញុំបងសំណាក់ពួកខ្ញុំទេតាបាទព្រះបិតាខ្ញុំខ្ញល់ក៏ដូចខ្ញុំទីសត្វអំពីព្រះនគរតែម្ដងប្រាប់ទូលអោអងបានសេចក្តីថាត្រូវសិកាភ្នែកហើយមានជនចន្ទពីលត្រូវខ្វៃនៅកែវភ្នែករបស់បងយើងហើយខ្ញុំចំណេញថាលោកងៀមខ្ញុំនេះជាចន្ទរីហើយបានទទួលវិជ្ជាពីប្រគុណជាម្ចាស់ចន្ទរីអឺប្រគុណជាម្ចាស់ព្រះអង្គស្ដេចគ្រប់ព្រះហឫទ័យដាក់ឲ្យចូលមកខាងកណ្ដាលទីខាងមនុស្សលោកដើម្បីថាពួកកតោមានផងទាំងឡាយខ្ញុំទៀងទាស្រីរូបម្ចាស់បងលោកតារាមិនដឹងថាម្ចាស់បងលោកតារានៅទីណាពួកតារានេះហើយខ្ញុំនឹងហើយពុទ្ធោម្ចាស់បងលោកតារាខ្ញុំជួងតារាហើយមិនខំទេខ្ញុំជួងជាម្ចាស់បងលោកបងលោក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 ម្ចាស់ស្រីម្ចាស់ស្រីអូខំទេយ៉ាងណៃពួកតារាបងខ្ញុំ
ង្ឃមកឬពិតឬមួយមិនពិតខ្ញុំមិនអាចនឹងបានព្រះអង្គថានៅក្នុងនាមជាម្ចាស់បងវងតារាកំពុងតែកើតទុកតាមការពិតបានឃើញចិត្តតក្រឡែកដូចជាពន្លឺថ្ងៃពិតប្រាកដមែនគប់ប៉ុន្តែខ្ញុំចាប់ដឹងថានៅក្នុងឆ្នាំនឹងដងមានវិវឌ្ឍនាការបានប្រមាណព្រះប្រសាទហើយអង25ហើយតាចាប់20ឆ្នាំមែនឥឡូវបងអាយុធំជាងខ្ញុំមួយឆ្នាំខ្ញុំទៅតែ24ទៅប៉ុណ្ណោះឥឡូវខ្ញុំសូមធ្វើជាអង្គចិញ្ចឹមរបស់ខ្ញុំទៅបងបើបងមានតើអីទៅអត់មានចិត្តចិត្តអ្វីទេខ្ញុំមានការសប្បាយចិត្តណាស់រកអ្វីជាថ្មីក៏បានទេយ៉ាងស្រីអើយឥឡូវអញ្ចឹងចុះមកចាប់បងមកកន្លែងយ៉ាងម៉េចទេខ្ញុំក៏ព្រះអង្គបានដាក់កដាសាឲ្យខ្ញុំមិនតូនដាច់កម្មពីនៅក្នុងលានធ្មតានេះហើយរក្សាមនុស្សត្រង់ធ្លាប់ត្រង់ឥឡូវខ្ញុំព្រមតែបង្ហាញធ្វើបងខ្ញុំនឹងដឹកនាំបងឆ្លងទៅផាត់ទៅខាងនោះណោះហើយទាំង8ទិសនេះបងធ្វើដំណើរទៅទិស1មានអ្នកមានបន្តរបីគេជួយត្រង់ត្រាអាយុជីវិតរបស់បងបងត្រូវស្ដាប់បច្ចៈបាទថាពេលដែលប្រគុណជាម្ចាស់ព្រះអង្គមានពុទ្ធិកាផ្ដែផ្ដាំថាទិសពពែទិសអេក្នេទិសសុនរេទិសនារដីគេយកប្រចាំថ្មីរបស់រេអេសានអីទាំង8ទិសនេះទិសណាក៏ប្រកបដោយក្តីក្រាស់ក្រាក់ទាំងអស់អូបងទៅទិស1ហើយមានអ្នកមានបន្តរមៃគេនឹងជួយបងមានដល់ត្រាក់តាមអីទីទៅផងអំភួយទេបាទបងមកទៅបញ្ញាទៅអងអើបើបងនៃសក្តីនៃចក្ខុរបស់បងមកបានទៅណាណាមកតាមខ្ញុំមកទៅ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 ហើយខ្ញុំនឹងនៅថែរកានៅក្នុងលាថ្មដានេះអស់មកໃទេទេបងចូលមកហើយបងទៅទៅបងចូលណាស់ត្រង់ទេទៅជាឆ្នាំកម្មចុះព្រះតម្លៃវិជានៅលោកតាប្រុងនេះអីផងការបរិញ្ញាបត្រខកកលាំងខ្ញុំក៏មានបងដងដើម្បីត្រឡប់ទៅប្រើប្រព័ន្ធវិញខ្ញុំបាក់ថាបាក់ស្នីហើកញ្ជ្រៀវគ្នា